ឈាមខ្មែរស្រោចដីព្រំដែនខ្ញុំសែនខ្លោចផ្សាពេលបានឃើញទងវើនេះពួថ្មិលវាតាមឈ្លានពានដូចជាសត្វឆ្លើងឈាមខ្មែរដែលស្រង់ស្រោចក្លាហានតស៊ូនឹងចុងកំភ្លើងឈាមពណ៌ក្រហមឆ្អៅការពារកូនចៅនឹងជាតិយើងសេចក្តីស្លាប់មានណាមិនរអាតែអ្វីដែលឈឺចាប់ជាងស្លាប់បើបាត់ដីខេមរាផ្ទះសំបែកយើងត្រូវព្រាត់ដោយទឹកនេត្រាពួចោលចិនឬရှာវាមិនមេត្តាដល់យើងទេខ្ញុំលើកដៃសំពះអរគុណដល់វីរភាពអ្នកស្នេហាជាតិទូដឹងថាគ្រោះថ្នាក់យ៉ាងណាក៏នៅតែខ្លាំងមិនខ្លាចសម្ពាធដើម្បីជាតិសាសនាព្រំដែននិងទឹកដីជីវិតទុកមួយឡែកមិនញញើដាក់ខ្មាំងចង្រៃទង្វើអ្នកគឺជាគំរូឲ្យដកក្នុងគូនៃឈាមខ្មែរតតាំងកំចាត់អពុសត្រូវមិនមែនឆ្លុះតែគ្នាឯងទេកុំបានតែខ្លាំងដាក់ខ្មែរហើយអនក៏ដាក់សះគេទង្វើនេះវាថោកគឺថោកកាត់ថ្លៃមិនបានទេ ឈាមខ្មែរស្រោចដីព្រំដែនខ្ញុំសែនខ្លោចផ្សាពេលបានឃើញទងវើនេះពួថ្មិលវាតាមឈ្លានពានដូចជាសត្វឆ្លើងឈាមខ្មែរដែលស្រង់ស្រោចក្លាហានតស៊ូនឹងចុងកំភ្លើងឈាមពណ៌ក្រហមឆ្អៅការពារកូនចៅនឹងជាតិយើងឈាមយើងជាខ្មែរលះបង់ដើម្បីខ្មែរផលិនផលអាពុងចោលយើងមិនគូប្រើទេគាំទ្រទិញពូវាដូចជាសម្លាប់ខ្មែរពូយើងមិនមែនឆ្កែដែលគេធ្វើបាបមិនចេះចាំហើយ1000ដូចជាកំភ្លើង10000ដូចយន្តហោះទុំលះក្របខ្មែរត្រូវតែចាំខ្មែរត្រូវតែកិនកុំធ្វើដូចជាសារសំងប់ពីពូអាសៀមនិងយួនវាចាំតែមើងងាយបើខ្មែរទុនជ្រាយពូវាចាំតែដល់ធាក់ទុនហើយល្មើមហើយខ្មែរឈុំលងប្រយោជន៍តិចតួចដែលគេឲ្យហើយសៅដាយើងអ្នកថ្លៃធ្នូមិនមែនជាជនថោកទាបឡើយបើខ្មែររួបរួមសាមគ្គីនឹងខ្លាំងមិនខានឡើយសង្ឃឹមដល់ថ្ងៃមួយខ្មែរអាចកម្ចាត់អ្វីជាមាននៅក្នុងប្រទេស។